ក្នុងឆ្នាំនោះដែរលោកតាខ្ញុំគឺប៉ារបស់ម៉ាក់មីងខ្ញុំនឹងឯងបានចូលនិវត្តន៍ហើយគាត់មកនៅជាមួយខ្ញុំនៅឯផ្ទះគៀនស្វាយគាត់ឈ្មោះម៉ៅប៉ុលមានមុខងារជាទាហានពេញមួយជីវិតតែម្ដងលើកដំបូងគាត់ជាទាហានបារាំងហៅថាទាហានជើងក្រហមព្រោះទាហាននោះពាក់ស្បែកជើងពណ៌ក្រហមទើបគេហៅដូច្នេះហើយគាត់នៅប្រចាំការនៅខេត្តបាត់ដំបងនេះកាលពីជំនាន់បារាំងនៅកាន់កាប់ប្រទេសខ្មែរយើងបន្ទាប់ពីប្រទេសកម្ពុជាយើងបានឯករាជ្យទាហាននោះបានរំសាយលោកតាបានក្លាយទៅជាប៉ូលីសនៅប្រចាំការក្នុងក្រុងកំពង់ចាមខេត្តកំពង់ចាមក្រោយមកទៀតគាត់ត្រឡប់មកធ្វើជាទាហានវិញនៅប្រចាំការនៅខេត្តពោធិ៍សាត់ហើយចុងក្រោយបង្អស់គឺនៅទីក្រុងភ្នំពេញជាទាហានលួងលោកតាមានដើមកំណើតពីខេត្តតាកែវគាត់មកបួសជាសង្ឃរៀននៅវត្តអណាឡោមនិងសាលារចនាទីក្រុងភ្នំពេញលោកតាបានជួបមកយាយខ្ញុំឈ្មោះរស់យ៉ងគាត់មានមុខងារជាអ្នករាំរបាំបុរាណល្ខោនលួងមុនពេលគាត់រៀបការស្រុកកំណើតគាត់នៅក្រៅវត្តលង្កាក្រុងភ្នំពេញនឹងឯងម៉ាក់យាយមានកូន3នាក់សុទ្ធតែស្រីកូនបងឈ្មោះយ៉នកូនទី2ឈ្មោះបុត្រគឺម្ដាយបង្កើតខ្ញុំគាត់ទាំង2នាក់កើតនៅទីក្រុងភ្នំពេញនិងកូនពៅគឺម៉ាក់មីងរ៉េតនឹងឯងហើយគាត់មានឈ្មោះក្រៅហៅនៅផ្ទះថាអាឈឿមគាត់កើតនៅទីក្រុងបាត់ដំបងខេត្តបាត់ដំបងម៉ាក់យាយបានឲ្យកូនស្រីបងទៅបងស្រីបង្កើតរបស់គាត់ចិញ្ចឹមនៅទីក្រុងភ្នំពេញឲ្យម្ដាយខ្ញុំទៅមិត្តសម្លាញ់គាត់ចិញ្ចឹមនៅឯស្រុកស្រែខេត្តកំពង់ស្ពឺមុនពេលដែលគាត់តាមលោកតាទៅនៅខេត្តបាត់ដំបងខ្ញុំមិនយល់តើហេតុអ្វីបានជាម៉ាក់យាយខ្ញុំចាត់ដាច់ឲ្យកូនទៅគេដូច្នេះឬមួយក៏នៅក្នុងរយៈពេលនោះជីវភាពរស់នៅវាពិបាករហូតដល់គាត់មិនអាចចិញ្ចឹមកូនខ្លួនឯងបានប៉ុន្តែម៉ាក់អ៊ំខ្ញុំគាត់មានសំណាងល្អដែរដែលនៅជាមួយម្ដាយធំរបស់ខ្លួនរីឯម្ដាយខ្ញុំវិញអ្វីត្បិតតែគាត់នៅស្រុកស្រែមែនតែគាត់មានសំណាងដែរព្រោះអីម្ដាយចិញ្ចឹមគាត់នោះគ្មានកូនឯណាទៀតក្រៅពីគាត់ឡើយហើយគាត់ស្រឡាញ់ថ្នាក់ថ្នមម្ដាយខ្ញុំដោយកូនគាត់បង្កើតចិញ្ចឹមដែរមិនតែប៉ុណ្ណោះទេគាត់បានប្រគល់គេមរតកដែលគាត់មានទាំងប៉ុន្មានមកឲ្យម្ដាយខ្ញុំទាំងអស់ម៉ាក់យាយខ្ញុំបានទទួលមរណភាពហើយបញ្ចុះសពគាត់ទុកនៅវត្តស្លាកែតក្រុងបាត់ដំបងតាំងតែពីម៉ាក់មីងនៅកូនក្មេងឡើយលោកតាមានប្រពន្ធជាបន្តបន្ទាប់រហូតមកដល់ប្រពន្ធគាត់ចុងក្រោយនេះឈ្មោះរមគាត់មានអាយុប្អូនលោកតាដល់ទៅ20ឆ្នាំឯណោះលោកយាយរមមានស្រុកកំណើតនៅភូមិកោះរះឃុំកោះរះស្រុកលាវាអែមខេត្តកណ្ដាល